តើឲ្យបងមិនស្រឡាញ់រកអូនយ៉ាងម៉េចទៅកើតបើនៅក្នុងពិភពលោកដ៏វឹកវរមួយនេះអូនគឺជាមនុស្សតែម្នាក់គត់ដែលស្ថិតនៅជាប់នៅក្នុងចិត្តរបស់បងជានិច្ចចាប់តាំងពីពន្លឺព្រះអាទិត្យរះឡើងរហូតដល់វងតារាគ្រប់ដណ្ដប់ទីមេឃអ្វីដែលរូបបងអាចគិតឃើញនោះគឺមានតែរូបអូនតែម្នាក់គត់អូនបានជាចូលនៅក្នុងការចងចាំក្តីសម័យនិងគ្រប់ដង្ហើមចេញចូលរបស់បង ជារឿយៗបងតែងតែអង្គុយស្ងប់ស្ងាត់ព្យាយាមស្វែងរកពាក្យពេចន៍មកថ្លែងពីអារម្មណ៍ពិតប៉ុន្តែក៏ពិតបងប្រហែលជាគ្មានថ្ងៃអាចស្វែងរកពាក្យចម្លើយណាមួយដែលមានសម្រាប់រូបអូនឬមានតម្លៃគ្រប់គ្រាន់ដើម្បីមករៀបរាប់ពីអត្ថន័យដ៏អស្ចារ្យរបស់រូបអូនឡើយដែលមានចំពោះរូបបងសម្រាប់រូបអូននៅចំពោះមុខអូនភាសាទាំងអស់ហាក់ដូចជាជាប់គាំងសម្រាប់បងដែលធ្វើឲ្យបងនិយាយមិនចេញគ្រប់កំណាព្យនិងពាក្យសម្ដីទាំងអស់ក៏មិនអាចបរិយាយអំពីភាពល្អរបស់លោកអូនបានឡើយប៉ុន្តែទោះបីជាត្រូវចំណាយពេលរហូតដល់អស់ជីវិតក៏ដោយក៏បងនៅតែចង់ឲ្យអូនបានដឹងថាបងនឹងចំណាយពេលពេញមួយជីវិតដែលនៅសេសសល់ដើម្បីស្វែងរកពាក្យពេចន៍ដែលរូបបងនឹងមានចំពោះលោកអូនបងនឹងប្រើប្រាស់ពេលវេលារាល់ថ្ងៃគ្រប់វិនាទីនិងគ្រប់ចង្វាក់បេះដូងដើម្បីបង្ហាញឲ្យអូនបានឃើញពីសេចក្តីស្នេហាមួយនេះដែលបងមានចំពោះលោកអូនដែលវាធំធេងហួសជាងពិភពលោកនេះទៅទៀត។